Yeah.
័យយោអញ្ចលិករណ័យយោអនុត្តរំបញ្ញាំខេតាំងលោកាំងសាតិតាំងសុបដេបណ្ណាតិគុណសង្យោតាំងសង្ខាំងសិរសាមិតាញ្ចសង្ខាំងឥមេហិសាការេអភិបោចយិញោមសូមនមស្ការលោកថាអសេរស័យបង្គំគុណទាំងបីឆ្លើយលោកត្រៃលោកកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញទូស្មាធិរិយាដូចជលសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយដែលអត់រាយកំបីមានដោយកំឡាំងអានុភាពញ្ញាលៀបជាប្រធានកំបញ្ញារិស័យមានសូមបានសាកំមានមួរដោយគុណអ្នកមាសកាត្រៃរតនាប្រសើរពួកសូមអានិសង្ឃនោះដាក់ដល់ឋានដល់ទីណោខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមអាចារ្យដីព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនិងមហាពោធិព្រឹទ្ធដែលគួយនិតដែលលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចឹងលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋិតនៅគ្រប់ទីឋាននានានោះទាំងអោនដោយតែជាណីគុណព្រះមានបុណ្យប្រសើរខ្ពស់តែតែងតែរំលួរំដោះទុកភ័យអន្តរាយសូមអោនខ្ញុំបានសុខភាចាក់ទុកផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យខ្លាយមកជាមិត្តសូមតន់ព្រះអរិយមេត្រីថ្លៃនេះសិទ្ធសូមបានឃើញធម៌ពិតសន្តោចិត្តប្រាថ្នាអុកាសៈមេយ៉ាងផន្តេវិសុងវិសុងរៈខមៈកាយៈទេសរៈនេនាសហបញ្ចសីលានិយចាមៈទុតេយ៉ាងមេមេយ៉ាងផន្តេវិសុងវិសុងរៈខមៈកាយៈទេសរៈនេនាសហបញ្ចសីលានិយចាមៈតតេយ៉ាងមេមេយ៉ាងផន្តេវិសុងវិសុងរៈខមៈកាយៈទេសរៈនេនាសហបញ្ចសីលានិយចាមៈអនុគហំកថាសីលំទេជនុផន្តេនមោតសៈភគ្គវតោរៈតោសៈ
มมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิสารนังกัจจามิธัมมังสารนังกัจจามิสังสารนังกัจจามิสังขังสารนังกัจจามิเตยัมเปพุทธังสารนังกัจจามิเตยัมเปพุทธังสารนังกัจจามิยัมปะธัมมังสารนังกัจจามิตุเตยัมปะธัมมังสารนังกัจจามิเตยัมปะสังฆังสารนังกัจจามิตุเตยัมปะสังฆังสารนังกัจจามิยัมเปพุทธังสารนังกัจจามิตตะยัมเปพุทธังสารนังกัจจามิตตะยัมเปธัมมังสารนังกัจจามิตตะยัมเปธัมมังสารนังกัจจามิตตะยัมเปสังฆังสารนังกัจจามิตตะยัมเปสังฆังสารนังสารณะกะนังปะเรปนังอะระหันติปานาติปาตาวิริยะนิสัยกาปะเตียงสมาธิยามิปานาติปาตาวิริยะนิสัยกาปะเตียงสมาธิยามิอาตเนียตเนียเวรมณีสิกขาปะเตียงสัมมาทิยามิสัมมาทิยามิกามเมสุมัจฉาจาราเวรมณีสิกขาปะเตียงสัมมาทิยามิสาวิติยวิริยมะนิสิกขาปะเตียงสมาธิยามิมุสาวิติยวิริยมะนิสิกขาปะเตียงสมาธิยามิสุรามิระยะมัจจปมาตถานาวิริยมะนิสิกขาปะเตียงสมาธิยามิสุรามิระยะมัจจปมาตถานาวิริยมะนิสิกขาปะเตียงสมาธิยามิอิมานิป
ញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទិនណិចកលង្សមរខេតាពិងហេលិកុនតេលេនសុខតង្យន្តិសិលេនភូកសម្បទាសិលេនណភូតង្យន្តិតាស្មាសិលង្វិសោធិយិសាទុសាទុសាนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะបបិទ្ធប្រកាសណាទាំងឡាយដល់ចម្រើនហើយបបិទ្ធប្រកាសណាទាំងឡាយដល់ចម្រើនហើយចាំបណ្ឌបាលីចាំបណ្ឌបាលីយើងខ្ញុំកាណាទាំងឡាយនេះនេះយើងខ្ញុំកាណាទាំងឡាយនេះបបដោយធរបបដោយធរបានមកដោយធរបានមកដោយធរបានឡើងដោយធរកើតឡើងដោយធរខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយពួរដល់សូមមកលើចំពោះដល់អ្នកដែលមានគុណទាំងឡាយលោកអ្នកដែលមានគុណទាំងឡាយបិតាជាដើមមានបិតាបិតាជាដើមយើងខ្ញុំទាំងឡាយយើងខ្ញុំទាំងឡាយសូមវេនៅវិរកៈពតនេះសូមវេនៅវិរកៈពតនេះព្រមទាំងបរិខាព្រមទាំងបរិខាគេដល់ប្រកាសណាទាំងឡាយគេដល់ប្រកាសណាទាំងឡាយស្នងអង្គជាប្រធានមានព្រះពុទ្ធស្នងអង្គជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមានតាបិតាជាដើមនោះមានមានតាបិតាជាដើមនោះសម្គាល់នៅវិរកៈពតនេះសម្គាល់នៅវិរកៈពតនេះដូចជារបស់នៃគ្រូថាដូចជារបស់នៃគ្រូហើយសូមអនុមោទនាយកចុះហើយសូមអនុមោទនាយកចុះអនុមោទនារួចហើយលោកអនុមោទនាសូមរួចរដសូមរួចរដចាក់ទុកទូចាក់ទុកទូនិងពៀវរៀទាំងពួងនិងពៀវរៀទាំងពួងសូមបានសម្រាប់សូមបានសម្រាប់ចូលសម្បត្តិទាំងឡាយបីប្រការចូលសម្បត្តិទាំងឡាយបីប្រការសម្បត្តិមនុស្សមួយសម្បត្តិមនុស្សមួយសម្បត្តិទេវតាមួយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វានមួយសម្បត្តិព្រះនិព្វានមួយសំគូដល់សំគូបានចក្តីប្រាថ្នាអ្នកមានគុណទាំងឡាយនឹងចូលបងលោកអ្នកដែលមានគុណទាំងឡាយនឹងចូលអំណាចផ្លានិសង្ឃតែអំណាចផ្លានិសង្ឃដែលហោជូនទៅតែហោជូនទៅមិនដាច់នេះហោមិនដាច់នេះហោអរិយពីរដងផងអរិយពីរដងផងអរិយបីដងផងអរិយបីដងផងញោមខ្លះឃើញថាពេលវេលាមានច្រើនចង់ស្ដាប់ព្រះធម៌ញោមណា
ហើយប្រធមដែលមកសំដែងនឹងមិនជាពូកែចំណាប់ចំនួនទេប៉ុន្តែក្រំតែលើកពីនេះពីនោះដើម្បីឲ្យយើងគិតឲ្យយើងពិចារណាក្នុងការធ្វើបុណ្យធ្វើកុសលរបស់ញោមកន្លងមកនិងកំពុងតែធ្វើបច្ចុប្បន្ននឹងតើមានន័យយ៉ាងណាដែលយើងស្គាល់នៅធម៌នៅអំពើល្អដែលយើងកំពុងតែធ្វើហ្នឹងទើបការងាររបស់យើងវាមានន័យដូចជាមាសអញ្ចឹងកាលណាបើយើងដឹងថាមាសហ្នឹងមានតម្លៃទោះបីជានៅជម្រៅណាក៏យើងចង់ជីកវាយកដែរហើយដុល្លារក៏អញ្ចឹងដែរទោះបីជាពិបាករកដុល្លារយ៉ាងណាទោះបីជាធ្វើការទាំងយប់ទាំងថ្ងៃត្រូវគេស្ដីបន្ទោសយ៉ាងណាក៏នៅតែខំប្រឹងធ្វើការអញ្ចឹងបុណ្យកុសលរបស់យើងអញ្ចឹងដែរកាលណាបើយើងដឹងថាបុណ្យហ្នឹងមានតម្លៃសម្រាប់ខ្លួនយើងសម្រាប់ជីវិតយើងសម្រាប់គ្រួសារយើងសម្រាប់សង្គមវត្តអារាមរបស់យើងឬក៏ជាតិយើងទាំងមូលយើងតែងតែខំប្រឹងធ្វើហើយញាតិញោមពុទ្ធបរិស័ទទាំងអស់យល់ថាមានតម្លៃហើយបានជាខំប្រឹងលះបង់ពេលវេលាលះបង់នៅទ្រព្យធនធានតិចក្តីច្រើនក្តីដើម្បីធ្វើបុណ្យធ្វើកុសលហើយតាមទ្រឹស្ដីនៃព្រះពុទ្ធសាសនាការធ្វើបុណ្យដែលច្រើនហើយនឹងតិចហ្នឹងមិនមែនសំដៅតែលើវត្ថុដែលច្រើនលើវត្ថុដែលថ្លៃទេគឺសំដៅទៅលើវត្ថុដែលខ្លួនឯងមានហើយវត្ថុនោះមានតម្លៃបំផុតសម្រាប់ខ្លួនឯងទោះបីជាអ្នកដទៃមិនឲ្យតម្លៃក៏ដោយអញ្ចឹងញាតិញោមពុទ្ធបរិស័ទទោះបីជាមានអាវលហែកខោប៉ុណ្ណាប៉ុន្តែអាវខោនឹងជារបស់ញោមដ៏មានតម្លៃបំផុតហើយអ្នកដទៃមិនឲ្យតម្លៃយ៉ាងណាក៏ដោយពីណាញោមលះបង់វត្ថុនឹងទៅដល់អ្នកដទៃអ្នកដទៃនឹងទទួលយកដោយរីករាយគឺថាបានបុណ្យបានកុសលច្រើនណាស់ញោមណាបើញោមបានស្ដាប់ធម៌អំពីនាងអីញោមតែឲ្យបាយក្តាំងនាងអីមានបាយក្តាំងមានស្អីក្តាំងនាងសុខតាអីនាងតុកតាតុកតាណាតុកតាមានសុខតាតុកតាអីតុកតានាងតុកតាធីតាគឺបាយក្តាំងជាកូនស្រីមួយដែលបានធ្វើដំណើរទៅមានសេចក្តីទុកច្រើននៅក្នុងវាលវត្តអសង្សារនឹងឲ្យឈ្មោះហៅថាទុកតាធីតាទុកនឹងហើយនាងមានតែបាយក្តាំងមានតែបាយកកហើយបាយក្តាំងបាយកកហ្នឹងណាស់ដតីគេចោលប៉ុន្តែគេមិនចោលគឺគេអណិតនាងយកមកឲ្យនាងនាងយកមកធ្វើបុណ្យជាមួយនឹងព្រះមហាថៃកាសបៈថានាងបានបុណ្យបានកុសលច្រើនណាស់បានកើតនៅក្នុងឋានសួគ៌ណាញោមអញ្ចឹងបុណ្យកុសលដែលថាច្រើនហើយនឹងតិចហ្នឹងមិនមែនសំដៅយកតែចំនួនច្រើន
មិនមែនសំដៅយកតែតម្លៃនឹងថ្លៃគឺសំដៅយកនៅវត្ថុរបស់ញោមនឹងវាមានតម្លៃសម្រាប់ញោមខ្លាំងណាស់អាចស្មើនឹងអាយុជីវិតដូចជាបាយក្រាំងបាយកក់របស់នាងតុកតធីតាអញ្ចឹងក៏ហើយអ្នកដតីគេមិនឲ្យតម្លៃយ៉ាងណាក៏ដោយឲ្យតែមានតម្លៃសម្រាប់យើងហើយនឹងមានតម្លៃសម្រាប់អ្នកទទួលដូចជាព្រះមហាថៃកាសបៈពីដើមលោកទទួលយកបាយក្តាំងលោកទទួលយកបាយកកទៅទទួលទៀនដើម្បីប្រោះនាងឲ្យរួចផុតអំពីទុក្ខនៅក្នុងវិលវត្តអសង្សារហ្នឹងចឹងខ្ញុំយល់ទ្រឹស្ដីពុទ្ធសាសនាខ្ញុំយល់ខ្លះអត់ខ្លាំងបាទខ្លះព្រះអង្គមិនទាន់ជ្រាបច្បាស់លាស់ទេយល់កន្លែងហ្នឹងណាកន្លែងដែលថ្មប្រាប់ខ្ញុំមកយល់ព្រះអង្គចំណុចទៅហ្នឹងកណាយល់យល់ឲ្យច្បាស់ចឹងអ្នកដតីគេមិនឲ្យតម្លៃក៏ឲ្យចោះឲ្យតែមានតម្លៃសម្រាប់យើងហើយយើងយកធ្វើបន់ពីពុទ្ធណាដែលទទួលយករបស់ហ្នឹងគឺថាយើងបានបន់ច្រើនហ្នឹងហ្មងក៏យល់ច្បាស់កន្លែងហ្នឹងបងការយល់ច្បាស់នាំឲ្យចិត្តរបស់យើងហ្នឹងវានឹងថឹងវាស្ងប់ទៅបីអ្នកដតីប្រាប់អីយ៉ាងណាយ៉ាងណាក៏យើងជឿដែរព្រោះយើងមានច្បាស់ច្បាស់ខ្លួនហើយគំនិតច្បាស់លាស់ហើយយល់ទ្រឹស្ដីពុទ្ធសាសនាហើយអញ្ចឹងពុទ្ធសាសនាទាំងលោកដីទាំងសក្ដីទីយុទីការដីបាសវារិកាដីហ្នឹងគឺថាឲ្យតម្លៃទៅលើវត្ថុដែលខ្លួនឯងមានទោះបីជាអ្នករតីមិនឲ្យតម្លៃយ៉ាងណាក៏ដោយឲ្យតែមានគឺយើងឲ្យតម្លៃយើងស្ងប់យើងសុខច្បាស់ខ្លួនឯងបានអញ្ចឹងឧទាហរណ៍យើងកើតមកជាកសិករយើងត្រូវតែសប្បាយក្នុងភាពជាកសិករខំប្រឹងធ្វើស្រែធ្វើចម្ការក្នុងភាពជាកសិករហ្នឹងខំប្រឹងខំប្រឹងជួរស់ដកស្ទូងអីតាមលទ្ធភាពដែលខ្លួនឯងធ្វើបានខំប្រឹងយូរយូរទៅវាអាចទៅជាកសិករមួយដ៏ល្អដល់ពូកែវាខ្លាយទៅជាអ្នកមានហើយចាំបើខ្លួនឯងមិនជាកសិករមិនសុខភាពជាកសិករគ្រាន់តែគេថាមើលងាយថាអានេះកសិករណាយើងក៏អន់ចិត្តយើងក៏ទៅចិត្តទៅមានសេចក្តីសុខមានសេចក្តីស្ងប់មកពីណាណាយមកមួយទៀតថាចង់និយាយពីការធ្វើទៀនរបស់ញាតិញោមពុទ្ធបរិស័ទនៅក្នុងរដូវខែមន្សន្តរដូវបុណ្យភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌនេះគឺថាញាតិញោមពុទ្ធបរិស័ទទាំងអស់ខំធ្វើមែនតើក៏ខំធ្វើណាស់អរិយកម្ម15ថ្ងៃនឹងខំប្រឹងរក្សាទំនៀមទម្លាប់ប្រពៃណីនិងការធ្វើទៀនរសាសរភាវនាជារៀងរាល់ថ្ងៃញាតិញោមទាំងអង្គថាបីដូចជាសប្បាយរីករាយទោះបីជាលះបង់ពេលវេលាច្រើនទោះបីជាចំណាយនូវធនធានច្រើនក៏ញោមនៅតែសប្បាយរីករាយដែរញោមណាហើយជាពិសេសដោយវត្តយើងហ្នឹងចូលមកដល់វត្តស្ងាត់ឈឹងញោមណាវត្តគេផ្សេងផ្សេងមានចម្រៀងមានបាសមានរំមានច្រៀងមើលឃើញទីទឹកសាលតាមួមើលឃើញផ្ទះមើលឃើញអីឆ្ងាយឆ្ងាយចឹងណាញោមអូហើយយើងណាចូលមកដល់ដូចនៅក្នុងគុកចឹងណាញោមមានតែបន្ទប់មួយអញ្ចឹងទៅប៉ុន្តែជាញោមទទួលស្គាល់ថាមិនជាពិបាកទេមិនជាអាក្រក់ទេគឺល្អចូលមកដល់ហ្នឹងគឺថាស្ងប់ស្ងាត់នៅក្នុងការធ្វើបុណ្យធ្វើកុសលរបស់ញោមហ្នឹងជាការទទួលយកនៅការពិតនេះចិត្តរបស់ញោមទាំងអស់គ្នាហ្នឹងបានស្ងប់ស្ងប់ហ្នឹងគឺជាប្រភពនៃសេចក្តីសុខញោមណាតិសន្តិប្រាំសុខខੰងពុំមានសេចក្តីសុខដតីណាស្មើនឹងសេចក្តីស្ងប់ឡើយអញ្ចឹងការធ្វើទៀនក្តីការធ្វើសិលក្តីការធ្វើភាវនានេះក្តីអរិយកម្ម7ថ្ងៃនេះដោយសារធ
ធម៌មួយធម៌បំផុតនៅក្នុងរដូវខែមន្សន្តរដូវភ្ជុំបិណ្ឌកាន់បិណ្ឌនេះគឺធ្វើឲ្យយកដែលយើងអាចធ្វើបុណ្យនឹងបានធម៌ធម៌បំផុតដែលនាំឲ្យយើងធ្វើបានមានធម៌អីធម៌បំផុតជាងគេសេចក្តីស្ងប់មូលហេតុអីធម៌អីដែលនាំឲ្យយើងធ្វើបុណ្យនឹងបានគឺនៅនឹងខន្តីធម៌ធម៌បំផុតដែលនាំឲ្យយើងធ្វើបុណ្យនឹងបានណាចាប់តាំងពីវេនកាន់បិណ្ឌទី1រហូតដល់វេនទី7ហ្នឹងយើងទាំងអស់គ្នានឹងតែងតែកើតទៅដល់មេត្តាបៃតាពីដូនជីតាមេត្តាការអពើសន្តានរបស់ញោមចឹងមែនអត់ញោមចឹងមែនបងអើគិតទៅដល់ទុកឈ្មោះអីម្ដាយឈ្មោះអីជីដូនជីតាឈ្មោះអីមេត្តាការអពើសន្តានរបស់ញោមគឺអីញោមដឹងថារដូវនឹងរដូវជុំបិណ្ឌកាន់បិណ្ឌគឺជារដូវឲ្យទិសកសលជូនទៅដល់ញាតិទាំងអពើសន្តានណាញោមណាអីធរអីដែលនាំឲ្យកើតឃើញអញ្ចឹងខ្ញុំដឹងកັບតញូកັບកັບតញូកັບតញូកັບវិធីទីហ្នឹងហើយធរមកធរហ្នឹងអាត្មាទេច្រើនដងប៉ុន្តែតញូកັບវិធីចេះតែផ្លេចព្រះអង្គចេះតែផ្លេចបងចាំឲ្យយំហ្នឹងចាំធរខន្តីធរខន្តីវាមាននៅក្នុងហ្នឹងបើចាំធរអីដែលធំជាងគេមកកັບតញូកັບវិធីបងហ្នឹងណាកັບតញូកັບវិធីហ្នឹងធរកតាញូបើញូមិនមានធរកតាញូញូមិនមានការដងគុណហើយញោមមិនធ្វើតបអ្នកទាំងអស់នោះតើញោមធ្វើបន់នៅពីនឹងកើតណាអត់ទេពួកទាំងអស់ទៅគ្នាទៅអស់ម៉ែអញហោឲ្យអញទៅម៉ែអញ្ចឹងក៏ហើយម្នាក់នឹងសរសេរឈ្មោះមកឲ្យអាត្មាហៅអញ្ចឹងទៅណាខ្លះមិនបានហៅឈ្មោះអញ្ចឹងទៅបីឯងបងត្រៃកោតធោះសច្ចៈខន្តីកតញ្ញូហ្នឹងកោតធោះហើយប៉ុន្តែអាត្មាចង់ឲ្យធោះអីមួយធំជាងគេយល់ទេយកតែមួយកតញ្ញូនៅពេលហ្នឹងណាចង់និយាយនៅប៉ុនហ្នឹងណាប៉ុនភ្ជុំប៉ុនភ្ជុំប៉ុនកតញ្ញូប៉ុនហ្នឹងណាបើយើងតែមានកតញ្ញូមកមិនកើតធ្វើទៅប៉ុនទៅដល់អ្នកមានគុណអ្នកឯងមិនណាកើតទៅដល់អ្នកមានគុណហ្នឹងណាហើយហេតុអីបានជាយើងកើតដល់អ្នកមានគុណមកវិញយើងមានធម៌កតញ្ញូកតញ្ញូមកវិញយើងមានធម៌កតវិធីបាទមានធម៌ហ្នឹងគឺមិនធ្វើទេណាចឹងយកបាទឡើងដល់ម៉ោងយំដល់ហើយមកដល់ម៉ោងពីយើងសោតទៀតម៉ោងពេកដល់ពេលយើងធ្វើបន់យើងគិតពិចារណាទៅអូអាត្មាអញមានធរអីណាបានជាធ្វើនឹងកើតឧទរថាមុខយំក្ហមហេតុអីបានជាមុខយំក្ហមទៅរកហេតុវាមកពីខាងគេចាយកមិនកាប់ហើយដល់ពេលមួយទៀតថាអូមកពីលៀបការ៉េមលៀបសាលលៀបអីផ្សេងផ្សេងយ៉ាងទៅចាយកណាស់មិនខាងនេះមែនហើយធွားក៏អញ្ចឹងដែរដែលយើងធ្វើបន់កាន់បន់បានបន់តាមជុំបន់នឹងបានមកពីធွားអីធွားមានច្រើនចាយកច្រើនព្រះអង្គបន់តាមជាន់តាមឋានៈដែលមានអញ្ចឹងបានថាយើងធ្វើបន់នេះយើងពិចារណាអញ្ចឹងណាណាយើងពិចារណាថាមកពីធွားអីហើយកាលណាយើងពិចារណាយើងកើតអីយកបើយើងពិចារណាតើយើងកើតអីយើងកើតបញ្ញាកើតបញ្ញាអូចន្ទាមយៈបញ្ញាបញ្ញាកើតពីការពិចារណាតើទេមិនអស់ចាំទេព្រះអង្គអើយបើយើងមិនពិចារណាយើងកើតបញ្ញាមកពីណាទេអូស្ដាប់ទៅលោកទេស្ដាប់ទៅអ្នកដទៃថាបើយើងមិនពិចារណាខ្លួនឯងមានបញ្ញាខ្លួនឯងមកពីណាវាតែគេថាចាយកចឹងតើមានការពិចារណាខ្លួនឯងនឹងហើយពិចារណាមិនចេះពិចារណាទេបានរៀនសូត្រដែរខ្ញុំណា
បបានរៀនសូត្រឯកាយល់ខ្លះទៅសាលាបានគ្រូបានអីលោកទេសនាអីផ្សេងផ្សេងចឹងទៅគិតខ្លួនឯងផងបាត់ពិសោធន៍ក្នុងជីវិតផងទៅបានយើងមានបញ្ញាខ្ញុំនេះសំអាយគិតខ្លួនឯងហើយបញ្ញាពុទ្ធសាសនានាំឲ្យយើងលះណាខ្ញុំកណាយើងលះដើម្បីឲ្យបាននៅសេចក្តីសុខហៅថាបញ្ញាយើងលះអ្វីដែលមិនល្អដើម្បីបាននៅសេចក្តីសុខហៅថាបញ្ញាបើមិនតែយើងលះហើយយើងចេះតែបង្កើតបញ្ញាអាហ្នឹងមិនមែនបញ្ញាទេណាខ្ញុំណាអូបញ្ញានៅក្នុងលោកបញ្ញាផុតពីលោកហ្នឹងគឺថាលោកិយបញ្ញាហ្នឹងណាខ្ញុំបញ្ញានៅក្នុងលោកលោកុត្តរបញ្ញាគឺបញ្ញាផុតពីលោកហ្នឹងឯងព្រោះយើងសូមអនុមោ